ហើយអាលេខពិសេសនេះគេសម្រាប់ឲ្យពួកនរណាគេមានលុយគេធូធាគេចាយលុយអស់គេចង់បានលេខដាក់ឈ្មោះគេគេចង់បានលេខពិសេសនេះលេខពិសេសនោះគេតែងដាក់ទៅតែងដាក់ទៅលុយនោះបានមកចូលជាតិតាបានមកចូលជាតិតាអើបកែកែលម្អចំណុចណាមួយនៃស្លាកលេខហ្នឹងដើម្បីឲ្យអាចទទួលទៅព្រោះឥឡូវហ្នឹងវាមានការរិះគន់រឿងអក្សររឿងអក្សរខ្មែររឿងអក្សររ៉េញអង់គ្លេសអញ្ចឹងណាក៏ប៉ុន្តែពិបាកដែរយើងប្រទេសអាស៊ានយើងទៅប្រើអក្សរខ្មែរក៏វាមិនកើតយើងថាដាក់អក្សរខ្មែរទៅវាដាក់ឈ្មោះអក្សរខ្មែរទៅໃຄលោថាគេមិនយល់ខ្មែរគ្នាឯងមើលយល់ក៏ប៉ុន្តែវាមានជើងវាមានស្អីហើយស្លាកលេខវាមានវាយស្រួលណាបាទពិបាកវាយបាទវាមិនមែនដូចយើងក្រដាស់ណាអានោះដែកហ្នឹងហើយដែកវាមានជើងវាមានសញ្ញាសញ្ញោគសញ្ញាវាមានស្រៈវាមានជញ្ជនៈអីវែងឆ្ងាយណាអញ្ចឹងវាអត់ស្រួលទេតែអញ្ចឹងបានអក្សរអង់គ្លេសហ្នឹងគឺធម្មត្រូវបាទហើយឥឡូវនេះបងប្អូនយើងខាងប្រជាជនខ្មែរប្រមាណ100%ចេះអង់គ្លេសបាទអត់ចេះទេបាទគាត់ថាអញ្ចឹងភាគច្រើនអត់ចេះទេអង់គ្លេសមែនទេយើងក៏និយាយអញ្ចឹងប្រជាជនខ្មែរហ្នឹងយើងមើលនៅក្នុង Facebook ទៅចេះអង់គ្លេសច្រើនណាស់គ្រាន់តែមួយចេះតិចចេះខ្លាំងចេះកដាលចេះមធ្យមចេះច្រើនអញ្ចឹងទៅតែនរណាក៏ចេះដែរផលមួយចំនួនដែលគាត់រិះគន់មកសំហេតុសំផលឧទាហរណ៍ថាដូចឈ្មោះអង់គ្លេសអញ្ចឹងឈ្មោះហ៊ូតឈ្មោះហ៊ូតអ្នកខ្លះសរសេរ H O U T ហ៊ូតបាទអ្នកខ្លះសរសេរ H U I O T អ្នកខ្លះសរសេរ H U I O R T អញ្ចឹងក្នុងឈ្មោះហួតហ្នឹងសរសេរដូចគ្នាប៉ុន្តែពេលមានហេតុការណ៍អីមើលកលេខមួយឆ្វាច់ទៅអាចមើលច្រឡំមើលច្រឡំភ្នែកក៏ប៉ុន្តែខ្ញុំសំណូមពរបងប្អូនថាការរិះគន់ចេះរិះគន់ទៅតែត្រូវទទួលស្គាល់ថាកុំស្មុកច្រើនយើងមានលុយប៉ុណ្ណាយើងប្រើប៉ុណ្ណឹងទៅពីព្រោះរដ្ឋក្រសួងសាធារណការដឹកជូនគាត់ឲ្យជំរឿសមានច្រើនបាទជំរឿសមានច្រើនហើយកុំភ័យរត់មិនរួចទេកាមេរ៉ាពេញស្រុកខ្មែរនេះពេញយើងនិយាយថាបើក្នុងពេញវិញពេញបាទអាប់នៅតាមផ្លូវទៅខេត្តនោះខ្ញុំទទួលស្គាល់វាពិបាកមើលមែនបើមានបញ្ហាអីបាទមានបញ្ហាអីអានឹងយើងពិបាកមើលបាទអសរដែលស្ដៀងគ្នាដូចខ្ញុំនិយាយមិញអញ្ចឹងឈ្មោះហួតអញ្ចឹងហួតហ្នឹងវាហាស់អូអ៊ុយវាហាស់អូអ៊ុយទេហាស់អ៊ុយអូទេហាស់អូអ៊ុយទេឬក៏ហាស់អូអ៊ុយអែទេបាទហ្នឹងវាស្ដៀងគ្នាអញ្ចឹងបាទហើយមួយទៀតចំណុចដែលគេរិះគន់ដែរខ្ញុំមិនដឹងថាអាហ្នឹងខ្ញុំវាមិនច្បាស់ខ្ញុំមិនដឹងថាអាហ្នឹងវាជាពាក្យដែលក្រសួងសាធារណការចេញពិតប្រកបឬមួយក៏ជាពាក្យដែលគេយកមក troll គេយកមក edit នៅលើប្រហោះនៅលើ Facebook ក៏មិនដឹងទេដូចពាក្យថាចុយអត់សេអសអសអង់គ្លេសណានិយាយសំទោសខ្ញុំអានតាមពាក្យដែលខ្ញុំមើលឃើញដែលបងប្អូនប្រហោះទេដូចចុយអត់ពាក្យតពុកពាក្យអាអី website nxx អីហ្នឹងណាដូចសិនធូដូចអីចឹងខ្ញុំថាពាក្យអស់ចឹងបើសិនជាចាត់ទុកថាវាជាករណីលេខពិសេសដែរខ្ញុំគិតថាមិនគួរទេមិនគួរឲ្យមានទេដោយសារអីវាបង្ហាញអំពីអសិលធម៌ហើយស្រុកខ្មែរវាហាក់ដូចជាវាអាក្រក់ពេកទៅបង្កើតអដែងពាក្យស្លាកលេខចុយអត់ផ្លាកលេខតពូក
បាទសួរថាវាសមអត់នេះខ្ញុំសុំទោសខ្ញុំនិយាយនេះខ្ញុំមិនបានតាមដានថាលេខដែលគេ screen មកហ្នឹងជាលេខគេសរសេរបន្ថែមឬក៏ជាលេខស៊ីនដែលចេញមកដោយក្រសួងសាធារណការទេតែបើសិនជាចេញដោយក្រសួងសាធារណការសូមមេត្តាក្រសួងសាធារណការមេត្តាកែតម្រូវលុបអក្សរលេខពាក្យអក្រក់អក្រក់នឹងចោលទៅបាទប្រជាជនទទួលយកបានទេតែខ្ញុំក៏ខ្ញុំអត់គ្រប់គ្រងដែរណាតែខ្ញុំគ្រប់គ្រងស្លាកលេខឈ្មោះអីត្រឹមត្រូវអីចឹងទៅតែអាពាក្យអក្សរផ្សេងក្នុង Facebook មិនគួរយកដាក់នៅលើស្លាកលេខទេគួរដាក់លើស្លាកលេខទេនេះជាអ្វីដែលខ្ញុំមើលឃើញហើយការតិទៀនរបស់បងប្អូនមួយចំនួនក៏សមហេតុសមផលដែរដូចស្លាកលេខជិះតាមផ្លូវដាក់តពុកអស្លាកលេខតាមផ្លូវដាក់ចុយអត់នេះពាក្យចឹងអញ្ចឹងអីបាទវាអត់ត្រូវបាទអាធម្មតាទេអារឿងបែងចែកអញ្ចែរឿងលេខពិសេសនេះគេប្រើពាក្យថាពិសេសមួយម៉ាត់គឺសំដៅទៅលើអ្នកមានធនធានអ្នកមានលទ្ធភាពមិនមែនជាការបែងចែកវណ្ណៈទេបងប្អូនខ្លះគាត់ធ្វើការវិភាគទៅតាមការយល់ឃើញរបស់គាត់យើងក៏មិនបដិសេធដែរគាត់ថាការបែងចែកលេខពិសេសនេះបង្ហាញឲ្យឃើញអំពីការនិយមសម្ភារៈប្រើប្រាស់សម្ភារៈនិយមសម្ភារៈស្អីចឹងទៅហើយធ្វើឲ្យការបែងចែករវាងអ្នកមាននិងអ្នកក្រណាការបែងចែកវណ្ណៈតាំងកពិតស្លាកលេខគេចេញមកជាទូទៅទេគ្មានបែងចែកវណ្ណៈអីទេគ្រាន់តែថាលេខពិសេសវាថ្លៃបន្តិចយើងអត់លុយយើងប្រើលេខធម្មតាទៅហ្នឹងហើយហើយលេខពិសេសហ្នឹងយើងកុំប្រើទៅយើងទៅខ្វល់អីយើងអត់លុយយើងប្រើដូចខ្ញុំចឹងខ្ញុំប្រើលេខតែ1,50,100ទៅបាទខ្ញុំប្រើលេខប៉ុណ្ណឹងខ្ញុំអត់ខ្វល់ហើយបើយើងចង់បានលេខការ៉េ8យើងអស់លុយច្រើនតិចទៅបាទតាំងកពិតខ្ញុំទាញអារម្មណ៍បងប្អូនទាំងអស់ថាកុំយកចិត្តទុកដាក់រឿងហ្នឹងវាមិនសំខាន់ណាស់ណាទេតែការរិះគន់ដូចពាក្យផ្លាក់លេខតពោកផ្លាក់លេខចុយអត់ផ្លាក់លេខអីចឹងចឹងអាហ្នឹងវាមិនគួរមាននៅក្នុង Facebook អឺមិនគួរមាននៅក្នុងស្លាកលេខទេមិនគួរឲ្យមានទេព្រោះពាក្យហ្នឹងវាអាក្រក់ដល់ចុះក្មេងៗយឺមើលមកក្មេងជំនាន់ក្រោយចុះសក់ខ្មែរក្រសួងសាធារណការចេញស្លាកលេខនេះក៏អាក្រក់ម៉េចដូច NHX អីមិនដឹងថាអាពាក្យហ្នឹងអឺមិនដឹងថាអាលេខហ្នឹងវាមានពិតឬអត់ទេបាទដាក់ឈ្មោះហ្នឹងអត់អីទេបាទណាអូនអើយដាក់ខ្មែរក៏វាមិនសមដែរដោយសារយើងអាសៀនហើយហើយខ្មែរដូចខ្ញុំនិយាយអញ្ចឹងវាមានភ្ជុនជំនៈវាមានស្រាក់វាមានអីច្រើនណាស់ហើយដល់ទៅស្រាក់លេខដែកហើយយើងយកទៅវាយស្រាក់ផងតន់ភ្ជុនជំនៈផងវែងឆ្ងាយហ่ะប្របាក់ណាស់បាទប្របាក់ណាស់បាទប្របាក់ណាស់យើងធ្វើមិនអាចស្គប់ចិត្តទេប៉ុន្តែយ៉ាងណាក៏ខ្ញុំរីករាយដែរដោយសារអីឃើញបងប្អូនខ្វែងគំនិតគ្នាអានឹងហើយប្រជាធិបតេយ្យអានឹងហើយការបញ្ចេញមតិបាទមិនថាស្របមិនថាមិនស្របទេខ្ញុំសប្បាយចិត្តខ្ញុំឃើញគាត់តិចទៀនគ្នាអញ្ចឹងបាទតែកុំឲ្យអ្នកខ្លះឃើញអញ្ចឹងខមមិនជេរបចោប្រមាថការទៀនអីខ្ញុំសួរថាឥឡូវបកលេខពិសេសនោះវាខាតអីបាទខាតអីពីព្រោះបងប្អូនយើងគេឥឡូវនេះដោយសារតែប្រទេសវាទៅមុខហើយអញ្ចឹងគេចង់ឲ្យថាតាណាចង់បានអីបានទៅឲ្យតបងលុយមកចំណេញរត់តាលុយហ្នឹងគេមានលក់យកទៅលុយឲ្យនេះចំណេញរត់តាលុយចូលរត់តាបាទចូលជាតិតាមានចូលកប៉ៅបកគលណាអញ្ចឹងយើងទៅលេខ1 500ដុល្លារក៏ដោយ1000ដុល្លារក៏ដោយ10000ដុល្លារក៏ដោយ50000ដុល្លារក៏ដោយចង់ទិញទៅលុយហ្នឹងចូលរត់តាបើមិនជាលុយហ្នឹងចូលអាយដាមសុនចិនផងឬចូលបកគលណាមួយនៅក្នុងក្រសួងណាហ្នឹងចាំយើងនាំគ្នារីគុណអានេះលុយរបស់ចូលរបស់រត់យើងទៅខ្វល់អីឲ្យបកកើតទៅបាទខ្ញុំគ្រប់គ្រងតែគ្រាន់តែសុំឲ្យមានការកែពាក្យពេចន៍ខ្លះនៅលើស្លាកលេខហ្នឹងដែលថាវាមិនសមគួរអញ្ចឹងណាដោយពាក្យខ្ញុំនិយាយអង្គ
អានមិនអញ្ចឹងខ្ញុំឃើញមានច្រើនបាទតែមិនដឹងថាពាក្យអឺផ្លាក់ស្លាកលេខហ្នឹងវាមានមែនឬគ្រាន់តែបងប្អូន edit យកមកផុសទេខ្ញុំក៏សុំទោសមិនហ៊ានអះអាងថារឿងហ្នឹងពិតឬមិនពិតទេនៅស្រុកគេដូចគ្នាស្រុកគេដូចគ្នានៅថៃបងប្អូនទៅមើលទៅបងប្អូនដែលចេញចូលថៃបងឃើញបងប្អូនធ្វើដំណើរតាមផ្លូវបងមើលបងប្អូនឃើញហើយស្លាកលេខខ្លះមាន4លេខស្លាកលេខខ្លះមាន3លេខស្លាកលេខខ្លះមាន1លេខស្លាកលេខខ្លះមាន2លេខបាទបងប្អូនមិនឆ្ងល់ចេញចូលថៃបងប្អូនកម្មករនៅថៃមកគោកមើលទៅនៅថៃនោះស្រាប់ឃើញហើយស្លាកលេខប្រទេសណាក៏មានដែរគេបង្កើតស្លាកលេខពិសេសហ្នឹងគាត់ថាតម្លៃវាខុសគ្នាឬមិនខុសគ្នាយ៉ាងម៉េចមិនដឹងទេបាទតែតម្លៃដោយបងប្អូនខ្ញុំនៅតិចសាសមិញហ្នឹងនៅអាមេរិកហ្នឹងឆាតមកប្រាប់ខ្ញុំថាឃើញខ្ញុំ edit ឡានខ្ញុំដាក់លេខ168អញ្ចឹងវាថាចំខ្ញុំហ្នឹងទិញលេខហ្នឹងមែនឬអត់ខ្ញុំថាអាណាទៅទិញលេខថ្លៃជាងងំតែលេខនៅអាមេរិកលេខវាដាក់ឈ្មោះវាផងផែងវាសនាវាដាក់ឈ្មោះវាសនា89អញ្ចឹងទៅតម្លៃបង់5ឆ្នាំ440ដុល្លារ450ដុល្លារសម្រាប់5ឆ្នាំចប់5ឆ្នាំបង់450ដុល្លារទៀតបាទអានឹងវានិយាយប្រាប់មកតែវាប្រាប់ថាលេខគេឲ្យជ្រើសរើសមិនឲ្យលើសពី7អក្សរទេ7ខ្ទង់ទេទាំងលេខទាំងលេខទាំងអក្សរអត់ឲ្យលើសពី7ខ្ទង់ទេបាទហ្នឹងនៅអាមេរិកហ្នឹងហើយនៅអាមេរិកនៅរដ្ឋតិចសាសរដ្ឋតិចសាសហ្នឹងចង់សុំរឿងលេខហ្នឹងចង់ត្រឡប់មកវិញថាបងប្អូនអើយរឿងខ្លះដែលមានប្រយោជន៍ដល់ជាតិយើងគួរលើកទឹកចិត្តទៅហើយរិះគន់ក៏រិះគន់ទៅប៉ុន្តែរិះគន់កែលម្អនៅអាចំណុចពាក្យពេចន៍ណាលើស្លាកលេខនោះវាមិនប្រុសស្ដាប់វាមិនល្អមើលដល់មនុស្សមិនថាប្រុសមិនថាស្រីណាកែលម្អខ្លះខ្លះទៅអាហ្នឹងខ្ញុំគិតថាវាល្អហើយបាទល្អហើយបាទ